បន្តទៅទៀតគឺស្ងាត់ចេញវិសោធនកម្មច្បាប់បោះឆ្នោតឃុំសង្កាត់ដើម្បីអំណាចប្រមូលផ្ដុំកាន់តែខ្លាំងជាងមុនអញ្ចឹងយើងទៅគឺកែស្អីគឺកែច្បាប់បោះឆ្នោតហ្នឹងដើម្បីឲ្យអ្នកណាឈ្នះតែបន្តិចបន្តួចឲ្យចង់និយាយថាអាកតុយកាលមុនដូចថាបកណាឈ្នះអញ្ចឹងសល់កតុយអីបានបរិរងអីយកទៅបានតំណែងក្រុមប្រឹក្សាឃុំសង្កាត់ជំទប់នេះជំទប់នោះអីសោះឥឡូវអត់ទេឲ្យតែអ្នកណាឈ្នះតែ50+1យកទាំងអស់ហ្មងអត់មានកែអីឲ្យប្រសើរកែឲ្យតែអន្តរាយអញ្ចឹងខ្ញុំកំពុងតែឆ្ងល់បាទ50+1ខ្ញុំមិនសូវឆ្ងល់ទេព្រោះអី50+1ហ្នឹងគឺវាសមស្របដើម្បីរៀបចំរដ្ឋាភិបាលកុំឲ្យនៅគាត់ជាប់កាំងយូរពេកប៉ុន្តែដល់ពេលយើងយកអ្នកបោះឆ្នោតដល់ពេលអានៅសល់កតុយប្រហែលចាប់ផ្ដើមប្រមូលឲ្យអ្នកឈ្នះទាំងអស់អត់ឲ្យគ្នាអ្នកបានសម្លេងខ្លះដើម្បីយកមកផ្សំផ្គុំគ្នាដើម្បីជួយតែអាហ្នឹងបង្រួបជាតិស្អីគេនោះអានេះគឺជាការបង្រួបបកទេនេះតែណាហើយខ្ញុំមើលទៅឃើញសេចក្តីថ្លែងការណ៍របស់គណៈបកកម្លាំងជាតិគាត់ចេញចេះខ្ញុំចង់ឲ្យគាត់ស្ដាប់ពួកគាត់បកស្រាយវិញតើគណៈបកកម្លាំងជាតិយល់ថាការកែធ្វើវិសោធនកម្មច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលគុំសង្កាត់ហ្នឹងវាមានបញ្ហាអីនេះជាសេចក្តីថ្លែងការណ៍របស់គណៈបកកម្លាំងជាតិស្តីពីការធ្វើវិសោធនកម្មច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលគុំសង្កាត់គណៈបកកម្លាំងជាតិសូមសម្ដែងនៅការសោកស្ដាយហើយក៏មិនគាំទ្រចំពោះការធ្វើវិសោធនកម្មច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលគុំសង្កាត់ដែលកែប្រព័ន្ធគ្រប់គ្រងរដ្ឋបាលគុំសង្កាត់ដោយរដ្ឋសភាកាលពីថ្ងៃទី20ខែសីហាឆ្នាំ2026នេះបន្ទាប់ពីបានសិក្សានិងពិនិត្យយ៉ាងល្អិតល្អន់មកគឺសេចក្តីព្រាងច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលគុំសង្កាត់ត្រង់មាត្រា33 34 35និង38គណៈបកកម្លាំងជាតិយល់ឃើញដូចខាងក្រោមទី1ផ្ទុយពីស្មារតីរដ្ឋធម្មនុញ្ញកម្ពុជាកំណត់យ៉ាងច្បាស់អំពីការដឹកនាំប្រទេសតាមបែបប្រជាលទ្ធិប្រជាធិបតេយ្យសេរីពហុបកការកែប្រែបែងចែកតំណែងថ្នាក់ដឹកនាំឃុំសង្កាត់ក្នុងមាត្រា33ថ្មីនិងមាត្រា34ថ្មីគឺអនុញ្ញាតឲ្យគណៈបកភាគឈ្នះភាគច្រើនលើសលប់ទទួលបានតំណែងខ្ពស់ទាំងអស់ឬភាគច្រើនដែលជាការបង្រួមលំហនយោបាយពហុបកថយចុះមកត្រឹមទម្រង់ដឹកនាំបែបឯកបកនៅថ្នាក់មូលដ្ឋានទី2ការចុះថយនៃប្រព័ន្ធត្រួតពិនិត្យនិងតាមដានគឺដំណាភាពច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ដែលមានស្រាប់មានគោលបំណងបង្កើតឲ្យមានដំណាភាពតាមរយៈការបែងចែកអំណាចរវាងឃុំសង្កាត់និងជំទប់ចៅសង្កាត់រងមកពីគណៈបកផ្សេងគ្នាការប្រមូលផ្ដុំតំណែងសំខាន់ឲ្យទៅតែគណៈបកតែមួយធ្វើឲ្យបាត់បង់យន្តការត្រួតពិនិត្យនិងតុល្យភាពអំណាចក្នុងរដ្ឋបាលថ្នាក់ក្រោមជាតិដែលងាយប្រឈមនឹងអំពើពុករលួយនិងបកពួកនិយមទី3ការបាត់បង់តំណែងរបស់ប្រជាពលរដ្ឋម្ចាស់ឆ្នោតនៅក្នុងបរិបទនយោបាយបច្ចុប្បន្នដែលគណៈបកប្រឆាំងនិងគណៈបកតូចកំពុងប្រឈមនឹងសម្ពាធជំទឹះការកាត់បន្ថយតំណែងជំទប់និងការកែប្រែរូបមន្តបែងចែកនេះនឹងធ្វើឲ្យសម្លេងឆ្នោតរបស់ប្រជាពលរដ្ឋរាប់សែននាក់ដែលបានបោះឆ្នោតជូនគណៈបកភាគតិចត្រូវបាត់បង់តំណែងនិងគ្មានឥទ្ធិពលក្នុងការចូលរួមអភិវឌ្ឍនិងការសម្រេចចិត្តនានាក្នុងឃុំសង្កាត់របស់ខ្លួនទេទី4ការប៉ះពាល់ដល់ដំណើរការវិមជ្ឈការគោលនយោបាយវិមជ្ឈការនៅកម្ពុជាត្រូវបានបង្កើតឡើងដើម្បីផ្ទេរអំណាចនិងការសម្រេចចិត្តជូនប្រជាពលរដ្ឋនៅថ្នាក់មូលដ្ឋានក៏ប៉ុន្តែវិសោធនកម្មនេះហាក់បីដូចជាមានបញ្ហាចំពោះរឿងនេះហើយដូច្នេះសរុបសេចក្តីមកគឺគណៈបកកម្លាំងជាតិសូមអំពាវនាវដោយខាងក្រោមឲ្យរដ្ឋាភិបាលរដ្ឋសភាពិចារណាសាររើវិញចំពោះវិសោធនកម្មច្បាប់នេះទី2ព្រឹទ្ធសភាក្រុមប្រឹក្សាធម្មនុញ្ញថ្នាក់ផ្អាកដំណើរការអនុម័តសេចក្តីព្រាងច្បាប់វិសោធនកម្មនេះដើម្បីរក្សាទុកនៅបញ្ញត្តិនៃច្បាប់ចាស់ឬបើកឲ្យមានការពិគ្រោះយោបល់ជាសាធារណៈឲ្យបានទូលំទូលាយជាមួយគ្រប់ភាគីនយោបាយអង្គការសង្គមស៊ីវិលនិងអ្នកជំនាញច្បាប់សម្ដៅលើការធានាឲ្យមានការគោរពឆន្ទៈម្ចាស់ឆ្នោតទី3គឺសហគមន៍អន្តរជាតិនិងដៃគូអភិវឌ្ឍសូមបន្តតាមដានយ៉ាងយកចិត្តទុកដាក់លើការប្រែប្រួលនៃក្របខ័ណ្ឌច្បាប់និងស្ថានភាពប្រជាធិបតេយ្យនៅកម្ពុជាដើម្បីជួយជ្រោមជ្រែងឲ្យកម្ពុជាដើរលើផ្លូវប្រជាធិបតេយ្យសេរីពហុបកពិតប្រាកដនិងទី4ចុងក្រោយជូនចំពោះប្រជាពលរដ្ឋម្ចាស់ឆ្នោតសូមបន្តប្រកាន់ខ្ជាប់ស្មារតីប្រជាធិបតេយ្យតាមដានដំណើរការកសាងច្បាប់នេះដោយយកចិត្តទុកដាក់និងរួមគ្នាសម្ដែងមតិដោយសន្តិវិធីដើម្បីការពារសិទ្ធិនិងសម្លេងរបស់ប្រជាពលរដ្ឋរបស់ខ្លួនសុំភ្លើងយៈហើយព្រោះអីតែគេទៅហើយតែសភាគេទៅព្រឹទ្ធសភាគេទៅរដ្ឋក្រុមប្រឹក្សារដ្ឋធម្មនុញ្ញហ្នឹងទៅចប៉ីទាំងត្រព្រោះឯកបៈគេធ្វើតែអញ្ចឹងតានេះហើយដែលបង្កើតឲ្យមានរបៀបដឹកនាំរដ្ឋបែបផ្ដាច់ការតែណាហើយបងប្អូនប្រជាពលរដ្ឋហ្នឹងគឺជារាជម្ចាស់ឆ្នោតបើគណៈបកប្រជាជនកម្ពុជាធ្វើអញ្ចឹងហើយចង់ឲ្យគាត់កែឈប់បោះឆ្នោតឲ្យគាត់ទៅបោះឆ្នោតឲ្យគណៈបកផ្សេងមកសាទៅអាហ្នឹងគឺជាការតស៊ូមតិដោយសន្តិវិធីមិនចាំបាច់ប្រើអាវុធមិនចាំបាច់ប្រើអំពើហិង្សាអីទេសន្លឹកឆ្នោតមកសន្លឹកកុំបោះឆ្នោតឲ្យគណៈបកកាន់អំណាចគឺគាត់កែហើយព្រោះអីក៏អត់មានសម្លេងដើម្បីបង្ក្រាបប្រជាពលរដ្ឋបានគាត់កែបើនៅបោះឲ្យគាត់ទៀតគឺគាត់ធ្វើអញ្ចឹងទៀតដូច្នេះបងប្អូនហេតុអីបានជាយកទៅសរង1 5 ឆ្នាំយកទៅលុយដែលគេឲ្យយកទៅ
សរងកអីយកទៅប៉ុន្តែកុំមាត់ទៅដល់ថ្ងៃហ្នឹងកុំបោះឲ្យគាត់តែម្ដងគូសស្លឹកឆ្នោតឲ្យគណៈបកប្រឆាំងឬក៏គណៈបកណាដែលខ្លួនគិតថាមិនមែនគណៈបកកណ្ដាលអំណាចទៅចប់ហើយកុំនៅផ្ទះឲ្យសោះត្រូវនាំគ្នាទៅបោះឆ្នោតឲ្យគេលួចអីលួចប៉ុន្តែយ៉ាងហោចណាស់ក៏បានគូសកុំឲ្យគណៈបកប្រជាជនដឹងខ្លួនថាណែគណៈបកដែលគេធ្លាប់យើងគ្រប់គ្រងយើងមកពីមុនឥឡូវគេជប់គូសឲ្យរៀងចាលបើអត់ចឹងទេគាត់ជិះសេះលែងដៃបានហើយអាហ្នឹងខ្ញុំផ្ដាំទៅបងប្អូន